ជំរាបសួរអំពូមីនយាយតាទាំងអស់គ្នាថ្ងៃនេះមកមើលកូនសត្វទៅមើលសត្វសេះសត្វអីមួយ baby នៅ Aeon 1អញ្ចឹងឥឡូវនេះគឺដើរចូល Aeon ហើយដើរដល់កន្លែងគេមានដាក់តាំងដាក់អីមានបន្លែមានផ្កាមានសត្វមានអីចឹងណាអញ្ចឹងដំបូងត្រូវតែចោះឈ្មោះចោះឈ្មោះហើយហើយអញ្ចឹងពេលដែលចោះឈ្មោះហើយហើយគេមកឲ្យយើងលេងហ្គេមអញ្ចឹងដាក់កាក់ចូលក្នុងទឹកនេះប៉ុន្តែដាក់អត់ចូលពីអ្នកចែចែ គឺបានន័យថាយើងអត់ឈ្នះទេគឺយើងចាញ់អញ្ចឹងគេឲ្យយើងទៅកន្លែងបត់ផ្កាបន្តមកទៀតក៏អត់បានបត់ទេហើយ baby ដើរទៅត្រង់រហូតទៅមើលអញ្ចឹងទៅទីទៀតទៅដល់កន្លែងសត្វឡើយអំពូមីនយាយតាអើយអញ្ចឹងឥឡូវនេះគឺកន្លែងគេបត់ផ្កានេះមនុស្សច្រើនណាស់ណាអំពូមីនយាយតានៅ Aeon 1ណាហើយឥឡូវនេះគឺយើងទៅកន្លែងទីទៀតទៅដល់កន្លែងសត្វលើហើយយើងដើរទៅមើលទៅអំពូមីនយាយតាទីទៀតដល់កន្លែងឃើញមានបន្លែ មានផ្កានេះអំពូមីញីតាមានបន្លែមានផ្កានេះមានសាឡាត់មានខាត់ណាមានអីច្រើនណាស់ណាអំពូមីញីតាហើយមានផ្កាមានអីទៀតលយអាស្អាតមែនតើហ្មងហើយទីទៀតឃើញសាឡើយទៅដល់ឃើញសេះឃើញអីហ៎អញ្ចឹងនេះ baby នៅកន្លែងណានេះ baby ប្រាប់ថានៅតាំងពីពណ៌ តាំងពីពណ៌ ណមានអីគេណាកូននឹងតែមើលទៀតឃើញកន្លែងនេះគឺសត្វសេះហើយកូនសេះសេះស្អាតណាមានពណ៌មានពីរសេះមានពីរហើយមានប្រប៉ែនៅចិត្តនឹងទៀតមានសេះមានប្រប៉ែមានប្រគួយនេះប្រគួយដូចនៅដើមវីដេអូអញ្ចឹងប៉ាប៉ាកាន់តិចទៀតដល់កន្លែងប៉ាប៉ាកាន់ទៀតឡើយនេះកន្លែងទុនសាយមានទុនសាយធំណាទុនសាយហ្នឹងធំមែនតែន ធំធំទុនសាយមិនមែនទុនសាយទូចទូចទេនេះគឺប្រគួយនេះអំពូមីញីតានេះកតុយវាហើយនេះទុនសាយនេះអំពូមីញីតាអញ្ចឹងគឺយើងទៅមើលទៀតហើយកន្លែងនេះគឺកន្លែងម៉ែប៉ប៉ែអញ្ចឹង baby ឃើញប៉ប៉ែកន្លែងហ្នឹង baby រកចាប់ប៉ុន្តែម៉ាមីថាអត់ឲ្យប៉ះទេកុំឲ្យប៉ះខ្លាចប៉ះទៅសត្វឈឺសត្វអីអញ្ចឹងជួនកាលយើងប៉ះច្រើនពេកអញ្ចឹងវាឈឺមិនមែនយើងឈឺទេនេះសេះនេះអាមួយនេះដូចងុយដេកងុយដេកចឹងអំពូមីនិយាយតែអើយនេះអាមួយនេះអាមួយពណ៌វាយមួយប្លែកនេះគឺដូចស្ងាត់ស្ងាត់ដូចងុយដេកចឹងអំពូមីនិយាយតែហើយអាផ្សេងគេនៅល្វីល្វីចឹងទៅហើយនេះម៉ែប៉ប៉ែនេះប៉ប៉ែមាត់តាពីអីគេទេប៉ប៉ែនេះអញ្ចឹងអឺកន្លែងហ្នឹងថ្ងៃហ្នឹងមិនដឹងថាថ្ងៃហ្នឹងថ្ងៃចុងក្រោយអត់ទេអត់ដឹងផងព្រោះអីនៅ Aeon មួយនេះសេះមើលមុខវាអំពូមីនិយាយតាឃើញទេដូចស្ងាត់ស្ងាត់ដូចងុយដេកងុយដេកអំពូមីនិយាយតាអំពូមីនិយាយតាអាចនាំកូនកូនចែចែហ៊ីហ៊ីអីមកបានអញ្ចឹងមើលទៅឃើញហើយមានសេះមានគេលេងមានអីអញ្ចឹងទៅនេះគឺទុនសាយហើយមានកន្លែងគេកាច់ផ្កាបត់ផ្កាបត់អីអញ្ចឹងណាអំពូមីនិយាយតាមានច្រើនតាហើយនៅ Aeon មួយយើងហ្នឹងហើយនេះប្រគួយអានេះបិទភ្នែកអញ្ចឹងអាមួយនេះបិទភ្នែកមានអាមួយទៀតបើកភ្នែកតិចទៀតប៉ាប៉ាកាន់លើហើយវីដេអូថ្ងៃហ្នឹងវាប៉ុណ្ណឹងហើយតិចទៀតប្រយហើយ baby ទៅផ្ទះវិញហើយវីដេអូចិត្តដល់ទីបញ្ចប់ហើយអំពូមីននិយាយតាហើយកន្លែងនេះគឺនេះបងបងមួយនេះកាន់ប្រគួយនេះតិចទៀតបងមួយនេះកាន់ហើយតិចទៀតប៉ាប៉ាសុំកាន់ដែរឡើយនេះឃើញទេអំពូមីននិយាយតានេះដល់វគ្គប៉ាប៉ាកាន់វិញម្ដងនេះអូអញ្ចឹងវីដេអូថ្ងៃហ្នឹងតែប៉ុណ្្នឹងឯងអំពូមីននិយាយតាហើយកុំភ្លេចជួយ like share វីដេអូម្នាក់មួយហងកុំភ្លេច subscribe channel YouTube Baby ម្នាក់មួយផងណាអរគុណអំពូមីននិយាយតាទាំងអស់គ្នាកុំភ្លេចជួបគ្នានៅក្នុង វីដេអូថ្ងៃ bye bye.